និងជួយចាក់ទឹកបានទាន់ពេលវេលា។ លោកលោកស្រីប្រិមត្តទូទស្សនិកជនជាទីមេត្រី សម្រាប់ព័ត៌មានសេដ្ឋកិច្ចនៅក្នុងថ្ងៃនេះ ក្រុមហ៊ុនសៃខាតបានធ្វើការប្រគល់រង្វាន់ដល់អតិថិជនដែលឈ្នះនៅក្នុងថ្ងៃទី18ដល់ថ្ងៃទី20 ពីកម្មវិធីឈ្នះទឹកប្រាក់10000ដុល្លាររបស់ក្រុមហ៊ុនសេខាត។ ក្រុមហ៊ុនសេខាត ដែលជាក្រុមហ៊ុនផ្ដល់សេវាកម្មផ្នែកទូរគមនាគមន៍ឈានមុខគេនៅកម្ពុជា បានរៀបចំពិធីប្រគល់រង្វាន់ដល់អតិថិជនចំនួន2នាក់ ដែលបានឈ្នះពីកម្មវិធីឈ្នះទឹកប្រាក់10000ដុល្លាររបស់ក្រុមហ៊ុនសេខាតជារៀងរាល់ថ្ងៃ នៅទីស្នាក់ការក្រុមហ៊ុនសេខាត។ អតិថិជនសេខាតដែលបានឈ្នះរង្វាន់នៅថ្ងៃទី18 គឺទី1 ឈ្មោះលោកហុងចម្រើន ពេទ្យប្រុស ជាអាជីវករមកពីភូមិចាំយាម ឃុំបាក់ខ្លង ស្រុកមណ្ឌលសីមា ខេត្តកោះកុង ត្រូវបានឈ្នះរង្វាន់ទឹកប្រាក់10000ដុល្លារអាមេរិក។ ចំណែកឯអតិថិជនទី2 ដែលឈ្នះរង្វាន់ថ្ងៃទី20 បានទៅឈ្មោះលោកឡៃឡៃហៀង ភេទប្រុស ជាកសិករមកពីភូមិទន្លេបាទី ឃុំក្រាំងធ្នង់ ស្រុកបាទី ខេត្តតាកែវ ត្រូវបានឈ្នះរង្វាន់ទឹកប្រាក់ចំនួន20000ដុល្លារ។ អតិថិជនដែលឈ្នះរង្វាន់ទាំងពីរនាក់មានសេចក្តីត្រេកអររំភើបជាខ្លាំង ដែលបានឈ្នះពីកម្មវិធី Cellcard ហើយគាត់បាននិយាយថា ទឹកប្រាក់ដែលទទួលបាននេះគឺជាប្រាក់ដែលឈ្នះរង្វាន់ផ្សងសំណាងពីក្រុមហ៊ុន Cellcard ពិតៗ គឺពុំមានក្លែងក្លាយឡើយ។ ក្នុងពិធីប្រគល់រង្វាន់នោះដែរ គាត់បានប្រាប់ឲ្យដឹងថា ទឹកប្រាក់ដែលបានឈ្នះគឺយកទៅសម្រួលជីវភាពក្នុងគ្រួសារ ផ្គត់ផ្គង់ដល់ការសិក្សាកូនៗ និងបង្កើនលើមុខរបររកស៊ីរបស់គាត់បន្ថែមទៀត។ ជាមួយគ្នានោះ អតិថិជនទាំងពីរនាក់ដែលបានឈ្នះរង្វាន់បានផ្ដាំផ្ញើដល់មិត្តភ័ក្តិបងប្អូននិងអតិថិជនរបស់ Cellcard ទាំងអស់ ឲ្យផ្ញើសារ 10K ទៅលេខ88 88 ឬទូរស័ព្ទទៅលេខ88 88 នៅក្នុងកម្មវិធី Cellcard នោះ នឹងមានឱកាសឈ្នះរង្វាន់ទឹកប្រាក់រាប់ម៉ឺនដុល្លារដោយរូបគាត់ដែរ។ ខ្ញុំបាទឈ្មោះហុងចម្រើន ស្នាក់នៅភូមិចាំយាម ឃុំបាក់ខ្លង ស្រុកមណ្ឌលសីមា ខេត្តកោះកុង បានឈ្នះរង្វាន់ពីសេខាតចំនួន10000ដុល្លារពិតប្រាកដមែន។ បើអតិថិជនប្រើប្រព័ន្ធសេខាតទាំងអស់ចង់ឈ្នះរង្វាន់ដោយខ្ញុំនេះ សូមសរសេរសារជាអក្សរ 10K ជា 10K ផ្ញើទៅ88 88 ឬខលទៅលេខ88 88 នឹងឈ្នះសំណាងដូចខ្ញុំដែរ។ ខ្ញុំបាទឈ្មោះឡាយឡៃហៀង រស់នៅភូមិទលេបាទី ឃុំត្រាំងក្នុង ស្រុកបាទី ខេត្តតាកែវ ពិតជាបានត្រូវរង្វាន់ចំនួនទឹកប្រាក់20000ដុល្លារពីក្រុមហ៊ុន Cellcard ពិតប្រាកដមែន។ ហើយខ្ញុំបាទសូមផ្ដាំផ្ញើទៅបងប្អូនដែលចង់ជ្រះរង្វាន់ដូចខ្ញុំបាទ សូមចូលទៅ write message វា 10K ផ្ញើទៅ88 88 ឬក៏ call ទៅ88 88 នោះលោកអ្នកនឹងអាចទទួលរង្វាន់ទឹកប្រាក់20000ដុល្លារដូចខ្ញុំរូបបាទរូបខ្ញុំបាទដែរ។ សូមបញ្ជាក់ថា អតិថិជនដែលឈ្នះទឹកប្រាក់ចំនួន20000ដុល្លារអាមេរិកពីកម្មវិធី Cellcard ថ្ងៃនេះ គឺដោយសារថ្ងៃទី19ពុំមានអតិថិជនឈ្នះ ដូច្នេះអតិថិជនដែលឈ្នះនៅថ្ងៃទី20 ត្រូវកាន់ទឹកប្រាក់រហូតដល់20000ដុល្លារអាមេរិកពីកម្មវិធីឈ្នះរង្វាន់ទឹកប្រាក់10000ដុល្លារនេះ។ ហើយក្រុមហ៊ុន Cellcard ក៏នៅតែផ្ដល់រង្វាន់ជាបន្តបន្ទាប់ដល់អតិថិជនដែលចូលរួមសងសំណាងក្នុងកម្មវិធីឈ្នះទឹកប្រាក់10000ដុល្លារជារៀងរាល់ថ្ងៃរបស់ក្រុមហ៊ុន Cellcard រហូតដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2013។ លោកលោកស្រី